ចាសសូមគោរពនឹងជម្រាបសួរទ្រូតាសនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនព័ត៌មានកំសាន្តអ៊ីនេះរបស់ទ្រូតា BTV ដែលនេះខ្ញុំអនាតៃតលើកយកព័ត៌មានជូនតេតតងទៅនឹងសិល្បករសិល្បៈការនិលើបីទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងតារាងបីលបតជាពិសេសគឺព្រឹត្តិការណ៍ដែលសំខាន់ទាំងក្នុងនិងក្រៅប្រទេសតែម្ដងដែលទាំងអស់នេះគឺមាននៅក្នុងកម
ព្រៃមេត្រូទេសនិកជនជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មានព័ត៌មានតាក់ទងទៅនឹងកញ្ញាតាន់ចាន់សីមាដែលទស្សនិកជនភាគច្រើនគឺបានស្គាល់កញ្ញាតាមរយៈបទចម្រៀងល្បីៗជាច្រើនជាពិសេសគឺបទចម្រៀងដែលមានចំណងជើងថាយល់ច្រឡំថាគេស្រឡាញ់យើងរួមជាមួយនឹងបទចម្រៀងល្បីៗជាច្រើនផ្សេងទៀតផងដែរដែលឃើញថានាពេលបច្ចុប្បន្នកញ្ញាតាន់ចាន់សីមាកំពុងតែឆក់យកអារម្មណ៍របស់ទស្សនិកជនក៏ដូចជាប្រជាប្រិយភាពគឺកាន់តែខ្លាំងតែម្ដងតាមរយៈបទចម្រៀងដែលចេញជាបន្តបន្តមិនថាសម្រាប់នៅក្នុងឱកាសបុណ្យឬក៏នៅក្នុងថ្ងៃធម្មតានោះទេជាពិសេសនោះគឺសម្រាប់ឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌខាងមុខតែម្ដងគឺកញ្ញាត្រៀមចេញនៅបទចម្រៀងដល់ពីរោះរំដំចិត្តជូនទៅដល់ពុកម៉ែបងប្អូនផងដែរដូច្នេះចង់ដឹងកាន់តែច្បាស់នោះទៅទស្សនានៅបទសម្ភាសន៍របស់កញ្ញាតែម្ដងចា៎ទស្សនិកជនជាទីមេត្រីនៅថ្ងៃនេះពីកម្មវិធីកំសាន្តសូមនាំអារម្មណ៍ទស្សនិកជនទៅចាប់អារម្មណ៍ជាមួយនឹងតារាចម្រៀងពេញលោកថ្មីគឺកញ្ញាតាន់ច័ន្ទសីមាដែលទស្សនិកជនបានស្គាល់កញ្ញាហើយតាមរយៈបទចម្រៀងល្បីជាច្រើនក្នុងនោះមានដូចជាបទចម្រៀងមិត្តប្រុសជេម៉ាកាធីងស្នេហាសម័យថ្មីបទទុកសៅត្រង់នេះការស្រឡាញ់ខ្វះជាតិស្ករបទស្នេហ៍ក្រៅផ្លូវការបទពេលអត់លុយទើបដឹងថាអត់លុយចាយដែលបទចម្រៀងទាំងអស់នេះគឺសុទ្ធសឹងតែជាបទចម្រៀងដែលទទួលបានការគាំទ្រនិងមានអ្នកចូលវិយូរហូតទៅដល់ខ្ទង់លានអ្នកឯណោះក្នុងនោះផងដែរតារាចម្រៀងពេញលោកថ្មីប៉ុន្តែមានប្រជាប្រិយភាពរូបនេះបានផ្ដល់បទសម្ភាសន៍ជាមួយនឹង BTV ផងដែរថាខ្លួនបានចូលជ្រកកោននៅក្នុងព្រឹត្តិការណ៍កាឡាក់ស៊ីណាវត្រាជិត1ឆ្នាំហើយហើយកញ្ញាក៏សូមអរគុណដល់ព្រឹត្តិការណ៍កាឡាក់ស៊ីណាវត្រាដែលបានជួយជ្រោមជ្រែងកញ្ញារហូតដល់មានថ្ងៃនេះនិងមានពុកម៉ែបងប្អូនគាំទ្រទៅលើកញ្ញាយ៉ាងច្រើនជាពិសេសគឺបទចម្រៀងដែលចេញជាបន្តរបស់កញ្ញាផងដែរលើនេះទៀតកញ្ញាក៏បានបន្ថែមទៀតថាសម្រាប់បទចម្រៀងដែលត្រៀមនឹងចេញនៅក្នុងពេលឆាប់ៗខាងមុខនេះគឺជាបទចម្រៀងបែបលក្ខណៈភ្ជុំបិណ្ឌសម្រាប់បំពេញអារម្មណ៍ដល់ទស្សនិកជនដូច្នេះដើម្បីជាការតិចច្បាស់នោះសូមទស្សនានៅបទសម្ភាសជាមួយនឹងកញ្ញាតាន់ច័ន្ទសីមាដូចតទៅសម្រាប់នាងខ្ញុំមកដល់ពេលនេះចូលកាឡាក់ស៊ី71ឆ្នាំហើយអើយកាលពីដំបូងឡើយអត់នឹកស្មានថាខ្លួនឯងអាចឈានមកដល់ពេលនេះហេប៉ុន្តែសម្រាប់ពេលវេលាគឺលឿនហើយអរគុណខាងផលិតកម្មមែនតើដែលគាត់យកចិត្តទុកដាក់ក៏ដូចជាតែងតែបង្ហាត់បង្រៀនក៏ដូចជាផ្ដល់នៅប័ណ្ណពិសោធន៍ថ្មីថ្មីដើម្បីឲ្យនាងខ្ញុំមកអាចនិយាយថាគឺយើងមកបង្ហាញក៏ដូចជាអនុវត្តផ្ទាល់ជាមួយនឹងការងារសប្តាហ៍ថ្ងៃផងដែរសម្រាប់ចុងឆ្នាំនេះបើគិតពីមានប័ណ្ណចម្រៀងនៅក្នុងដៃគឺចូល10ប័ណ្ណជាងបងគឺច្រើនមែនតើអញ្ចឹងអាចនឹងថាចេញបន្តបន្តសម្រាប់បងប្អូនផងដែរចាអរគុណចំណុចនេះដែរគឺបងប្អូនទាំងអស់គ្នាបានដឹងហើយថានាងខ្ញុំតស៊ូជាច្រើនមកហើយនិយាយទៅតាំងពីប្រឡងតាំងពីការចូលមកសិល្បៈដំបងឡាយអើយគឺនាងខ្ញុំបានខិតខំប្រឹងប្រែងរហូតដល់ខាងផលិតកម្មគឺគាត់មានអារម្មណ៍មួយគាត់ថាយើងមានសមត្ថភាពហើយគាត់រុញនៅអ្វីដែលយើងអាចបណ្ដោះបានហើយសម្រាប់តំណែងគឺពួកខ្ញុំធ្វើការជាលក្ខណៈគ្រួសារអញ្ចឹងដូចមេគឺគាត់ផ្ដល់នៅអ្វីដែលគាត់ជាបទពិសោធន៍មួយសម្រាប់នាងខ្ញុំតែប៉ុណ្្នឹងឯងចាសម្រាប់បទចម្រៀងដែលត្រៀមចេញនៅខាងមុខនេះគឺបែបបទជាមួយនឹងបទភ្ជុំបិណ្ឌចាដែលយើងគៀកភ្ជុំខាងមុខនេះអញ្ចឹងបទចម្រៀងដែលនាងខ្ញុំត្រៀមចេញគឺពាក់ព័ន្ធជាមួយនឹងភ្ជុំបិណ្ឌជាមួយនឹងបងខេមបងប្រុសខេមក៏ដូចជាបទតូលមួយបទទៀតដែលជាបាត់មួយដែលនាងខ្ញុំគិតថាប្លែកអារម្មណ៍មែនទែនសម្រាប់បងប្អូនទាំងអស់គ្នាចា៎ចង្វាក់អីដែរបងអើយគឺបែបខ្ញុំពិបាកនិយាយចង្វាក់ដែរ slow បែបលងលោចប៉ុន្តែខ្ញុំជឿថាបាត់ហ្នឹងបងប្អូនទាំងអស់គ្នានឹងប្លែកអារម្មណ៍មែនទែនជាមួយនឹងបាត់ចម្រៀងមួយបាត់ហ្នឹង